វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងពេលដែលមីងរបស់កុមារនេះគឺសាក់ថ្មទូរស័ព្ទបាទសាក់ថ្មទូរស័ព្ទដាក់ដោតចោលទៅហើយក្មេងនឹងគឺគេនៅក្បែរនឹងបាទប្រហែលជា 4-5 ម៉ែត្រប៉ុន្តែទូរស័ព្ទនេះបាទផ្ទុះតែម្ដង Samsung ផ្ទុះបាទខ្ទេចតែម្ដងហើយខ្ទាតមកត្រូវចំភ្នែករបស់កុមារីនេះតែម្ដងបាទអញ្ចឹងគឺកើតឡើងកាលពីសមិញបាទគឺថានៅឯស្រុកកូនឆ្មាណាខេត្តត្បូងឃ្មុំឯនោះហើយតាមរយៈ Facebook ដែលបង្ហោះមកនេះគឺឈ្មោះថាសេនសាណាលគាត់សោកស្ដាយហើយគាត់ថាធ្លាប់ឮតែព័ត៌មានធ្លាប់ឃើញតែតាម Facebook ថាទូរស័ព្ទនឹងវាឆក់ណាវាផ្ទុះហើយធ្វើឲ្យបែកមុខបែកមាត់ដាច់ដៃដាច់អីចឹងទៅប៉ុន្តែឥឡូវប៉ះចំចៅរបស់ខ្លួនបាទចៅរបស់ខ្លួននោះគឺថាក្មេងតូចនេះគឺធ្វើឲ្យប៉ះពាល់រងរបួសភ្នែកមួយចំហៀងតែម្ដងបាទគួរអាណិតណាស់ក្មេងនេះនៅតូចណាស់ហើយគ្នាគេងលក់នៅក្បែរនោះបានប្រហែលជា 4-5 ម៉ែត្រពីទូរស័ព្ទដែលកំពុងតែដាក់សាកហ្នឹងស្រាប់តែវាផ្ទុះភុងតែម្ដងហើយទៀតមកត្រូវចំភ្នែកបាទកុមារនេះហើយឥឡូវនេះកំពុងតែយកទៅមន្ទីរពេទ្យដើម្បីឲ្យពេទ្យសង្គ្រោះនិងព្យាបាលបាទប៉ុន្តែយ៉ាងណាក៏ដោយនេះគឺជាការស្វិប្រហេះមួយក៏ដូចជាការប្រកាសអាសន្នមួយថាសូមឲ្យបងប្អូនប្រិមិត្តទាំងអស់ដែលប្រើប្រាស់ទូរស័ព្ទសូមឲ្យប្រយ័ត្នឲ្យមែនទែនមិនអាចទុកចិត្តបានទេពីព្រោះកន្លងមកនេះមានជាហូរជាហាយហើយដែលស្លាប់បាត់បង់ជីវិតដោយសារតែទូរស័ព្ទនឹងគឺជាមានជាហូរហាយផ្ទុះផងឆក់ផងបាទប្រើកាសដោតត្រចៀកនឹងក៏ឆក់ស្លាប់ណ៎ពេលដែលកំពុងតែប្រើប្រាស់ទូរស័ព្ទនឹងស្រាប់តែយើងនេះបាទដោតថ្មផងប្រើផងបាទក៏ស្លាប់ណែអញ្ចឹងហើយបានថាយើងមានរបស់មានរបរប្រើប្រាស់យើងត្រូវចេះប្រយ័ត្នសំខាន់ណាស់ពីព្រោះវាជាចរន្តអគ្គិសនីបងប្អូនដឹងហើយថាចរន្តអគ្គិសនីគឺអាចឆក់បណ្ដាលឲ្យយើងស្លាប់បានមិនតែថាទូរស័ព្ទទេសូម្បីតែរបស់របរផ្សេងៗឲ្យតែថាដោតចរន្តអគ្គិសនីគឺវាអាចនឹងភ្លៀវភ្លាត់បណ្ដាលឲ្យយើងស្លាប់ដោយសារតែការឆក់នៅចរន្តអគ្គិសនីបាទហើយរឿងទម្លាប់របស់មនុស្សមួយចំនួនណាបាទគឺជាការពិតទៅទេវិញចូលចិត្តតែប្រើទូរស័ព្ទជាពិសេសដោតសាកទូរស័ព្ទបណ្ដាលលេងបណ្ដាលមើលរឿងបណ្ដាលឬក៏លេងហ្គេមអីបណ្ដាលបាទនេះហើយដែលជាគ្រោះថ្នាក់មួយទៀតសាកថ្មបណ្ដាលដាក់កាសស្ដាប់ចម្រៀងដេកលងលក់បណ្ដាលក៏មានហើយសិតតែគ្រោះថ្នាក់ទាំងអស់ដែលយើងអត់បានគិតដិតដល់វាអាចថ្ងៃណាមួយវាភ្លៀវភ្លាត់ធ្វើឲ្យយើងស្លាប់បាត់បង់ជីវិតដោយសារតែទូរស័ព្ទមួយគ្រឿងដែលយើងប្រើប្រាស់រាល់ថ្ងៃបាទដូច្នេះហើយសូមឲ្យបងប្អូនយើងមេត្តាពិចារណាប្រុងប្រយ័ត្នហើយនឹងផ្សព្វផ្សាយឲ្យបានទូលំទូលាយថាទូរស័ព្ទនេះគឺមិនអាចបាទដោតភ្លើងផងសាកថ្មផងលេងផងមើលផងទេសូម្បីតែនៅក្នុងបាទនៅក្នុងកាតាឡុករបស់ទូរស័ព្ទនីមួយៗក៏គេដាក់សញ្ញាហាមឃាត់ដែរបាទថានៅពេលដែលទូរស័ព្ទយើងសល់ថ្មប្រមាណជា 20% ឯណោះគឺវាលោតសញ្ញាឲ្យភ្លាមថាឈប់បន្តការប្រើប្រាស់សូមឲ្យសាកថ្មឈប់ផ្អាកឈប់លេងយើងអត់អញ្ចឹងទេអត់ដឹងអីទេបាទសល់ 2% 3% លេងតលតាលុតឈុចដោតហើយបើកមកវិញអ្នកខ្លះហ្នឹងគឺថាទូរស័ព្ទចូលចិត្តនិយាយច្រើនហ្នឹងដោតហើយនិយាយបដាខ្លាច់អស់ថ្មនេះនៅនិយាយផងដោតផងហ្នឹងនឹងអត់នឹងត្រជាក់របស់ខ្លួនគឺថាប៉ះពាល់ច្រើនណាស់អស់លោកលោកស្រីប្រិមិត្តបាទអញ្ចឹងហើយក្មេងស្រីនេះអាណិតគាត់បាទអាណិតគ្នាណានៅតូចអត់ដឹងអីសោះគេងក្បែរនោះឲ្យមានសាកថ្មទូរស័ព្ទនោះទៅផ្ទុះ